តេសវិជនទី3គ្រប់ក្នុងឱកាសជួបពិភាក្សាគ្នានៅទីក្រុងប៉ារីសនៅថ្ងៃអង្គារសប្តាហ៍នេះលោកបាងយីរដ្ឋមន្ត្រីការបរទេសចិនបានប្រតិធានាថាបដិបារាំងលោកអេម៉ានុអែលម៉ាក្រុងថាចិនអយដំណ័យចំពោះគោលនយោបាយការបរទេសអังกฤษរបស់បារាំង រដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីបានប្រតិភពទៅប្រទេសបារាំងលោកអេម៉ាណូអែលម៉ាក្រុងថាទីក្រុងប៉េកាំងឲ្យតំលៃចំពោះគោចំហឯករាជ្យរបស់ប្រទេសបារាំងក្នុងឱកាសដែលអ្នកទាំងពីរបានជួបពិភាក្សាគ្នានៅទីក្រុងប៉ារីសកាលពីថ្ងៃអង្គារសប្តាហ៍នេះនេះបើតាមការចេញផ្សាយរបស់ទីភ្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃពុទ្ធទី21ខែកុម្ភៈឆ្នាំ2024កំពុងជំនួបជាមួយមេដឹកនាំបារាំងក្នុងគោលដៅចុងក្រោយនៃដំណើរបំពេញទស្សនកិច្ចប្រចាំថ្ងៃមកនេះនៅឌំបានអឺរ៉ុបលោកវ៉ាងបានចាត់តាំង ប្រទេសទាំងពីរគឺជាកម្លាំងដ៏មានសារៈសំខាន់បំផុតនៅក្នុងពិភពលោកពហុប៉ូលលោកវ៉ាងបានបន្តថាចិននិងបារាំងគួរតែពង្រឹងកិច្ចសហប្រតិរជយុទ្ធសាសនិងជំរុញកិច្ចសហប្រតិបត្តិការយុទ្ធសាសឲ្យកាន់តែស៊ីជម្រៅហើយចូលរួមចំណែកទៅក្នុងការលើកកំពស់សក្តានុពលនិងស្ថិរភាពសកលលោកប្រមុខការទូតចិនបានសង្កត់ធ្ងន់ដូចនេះថាភេក៊ីចិនឲ្យតម្លៃការប្រកាន់គោជំហររបស់បារាំងចំពោះគោលនយោបាយការបរទេសមួយដែលមានឯករាជ្យកុំបញ្ជាក់ផងដែរថាបារាំងនិងចិន ក្នុងពេលប្រហែលឆ្នាំមុខនេះបានព្យាយាមរឹតបន្តឹងចំណងទំនាក់ទំនងរវាងគ្នាដោយរដ្ឋមន្ត្រីការបរទេសបារាំងបានទៅបំពេញទស្សនកិច្ចនៅទីក្រុងប៉េកាំងកັບអ្នកវិទ្យាសាស្ត្រឆ្នាំ2023ហើយលើកឡើងថាប្រទេសទាំងពីរចង់បាច់ត្រូវរួមគ្នាស្វាស្វែងរកដំណោះស្រាយសម្រាប់បញ្ហាប្រឈមធំៗរីឯលោកម៉ាក្រុងផ្ទាល់បានបំពេញទស្សនកិច្ចទៅកាន់ប្រទេសជិនកັບខែមេសាឆ្នាំមុនកាលពីថ្ងៃអង្គារលោកវ៉ាងក៏បានបង្ហាញក្តីសង្ឃឹមដែលថាបារាំងនឹងបន្តដើការទូតនយោបាយស្ថាបនានៅក្នុងការ pivot ប្រកបដោយភាពវិជ្ជមាននិងស្ថិរភាពនៃតំណែងចិនអឺរ៉ុបគណៈវិទ្យានេះឧបត្ថម្ភដោយស្រាបៀកម្ពុជា